ៃត្រូវច្រើនម៉េះលុយនេះត្រូវទៅត្រីទាំងក្តាមចូលមកយប់ល្រូមអស់លីងមើលច្រើនរូងចូលដល់ហ្នឹងដល់ហើយរូងធ្វើរូងតាមត្រីអនលីញអូមកយប់